ទឹកប្រាក់ចំនួន 1,000,000 រៀលសម្រាប់ទូចាក់យានយន្តឬទូចាក់យានយន្តស្រដៅមកឬត្រីចាក់យានយន្តឬម៉ូតូបងបួនទឹកប្រាក់ចំនួន 2,400,000រៀលសម្រាប់យានយន្តធុនធ្ងន់ ដែលមិនបានបំពេញបែបបតចុះបញ្ជីយានយន្តទៅឲ្យអ្នកទិញមជ្ឈហាងលក់យានយន្តក្រុមប្រភេទដែលមិនបានបំពេញបែបបតចុះបញ្ជីយានយន្តសូមបានមជ្ឈហាងយានយន្តនិងសូមស្លាកលេខសម្គាល់យានយន្តឲ្យបានចប់សពគ្រប់មុនបកគោលឲ្យអ្នកទិញនោះគឺត្រូវទទួលរងពីនៃអន្តរការណ៍ដូចជាទឹកប្រាក់ចំនួន 12,000 សម្រាប់យានយន្តធុនធ្ងន់ចំណែកឯអង្គការត្រូវពិន័យចំពោះនីតិបុគ្គលដែលមិនបានស្នើសុំលិខិតអនុញ្ញាតធ្វើអាជីវកម្មដឹកជញ្ជូ